ជំរាបសួរពុកម៉ែបងប្អូនបាទសូមស្វាគមន៍មកកាន់តម្រុយឆ្នោតយួនពី Channel របស់ Admin បាទអញ្ចឹងថ្ងៃនេះ Admin សូមចេញតម្រុយថ្មី បាទសម្រាប់ថ្ងៃទី3ខែ8ឆ្នាំ2026បាទអញ្ចឹងកុំឲ្យកាត់ពេលសូមពុកម៉ែបងប្អូនបាទតាមដាននៅលេខតម្រុយរបស់ Admin ដែល Admin បានដកស្រង់ពីលេខអល្អមកជូនពុកម៉ែបងប្អូន បាទអញ្ចឹងចំពោះលេខអស់គឺពុកម៉ែបងប្អូនអាចអស់ខ្ទង់ចិត្តបាទសម្រាប់ថ្ងៃទី3បាទហើយលេខតូចគឺយើងមានលេខ07គុណ75គុណ61គុណ20គុណបាទចំពោះលេខធំគឺយើងមានលេខ164គុណ055គុណ690គុណបាទអញ្ចឹងអឺពុកម៉ែបងប្អូននៅនេះគឺជាលេខ ពិសេសពិសេសលេខល្អល្អសម្រាប់ពុកម៉ែបងប្អូនអាចយកទៅចាក់សម្រាប់នៅថ្ងៃទី3ខែ8នេះបាទអញ្ចឹង admin សូមអានលេខទាំងអស់នេះឡើងវិញចំពោះលេខអស់ពុកម៉ែបងប្អូនអាចអស់លេខកន្ទង់ចិត្តហើយលេខតូចគឺមាន07គុណ75គុណ61គុណនិង20គុណគុណចំពោះលេខធំពុកម៉ែបងប្អូនអាចចាក់លេខ164គុណ055គុណ690គុណ បាទអញ្ចឹងតម្រុយថ្ងៃនេះគឺ admin មានប៉ុណ្ណឹងក៏សូមជូនពរពុកម៉ែបងប្អូនឲ្យហេងហេងសំណាងល្អទាំងអស់គ្នាbye bye.